បកស្រាយចម្ងល់មហាជនតើយន្តហោះស៊ីវិលរាប់រយគ្រឿងដែលបានហោះហើរកាត់តំបន់សមរភូមិនៅមជ្ឈិមបូព៌ានោះគឺហោះបានដោយរបៀបណាខណៈដែលមេស៊ីលកំពុងតែបាញ់ស្រោចពាសពេញដែនអាកាសនោះបងប្អូនប្រិយមិត្តលោកនាងជាទីមេត្រីនៅពេលដែលដ្រូននិងមេស៊ីលបានហោះកាត់ជើងមេឃលើប្រទេសអ៊ីរ៉ង់និងតំបន់ឈូងសមុទ្រពេកជាបន្តបន្ទាប់នោះពិភពលោកកំពុងសម្លឹងមើលទៅលើសន្តិសុខនៃជើងហោះហើរដែលពោរពេញទៅដោយហានិភ័យយោងតាមប្រភពសារព័ត៌មាន BBC ដែលបានចុះផ្សាយនៅថ្ងៃអង្គារទី17ខែមីនាឆ្នាំ2026នេះថាអំឡុងពេលប្រមាណថ្ងៃចុងក្រោយនេះមន្ត្រីចរាចរណ៍អាកាសត្រូវបង្ខំចិត្តនាំផ្លូវយន្តហោះស៊ីវិលឲ្យហោះហើរតាមតំបន់ជាសមរភូមិដែលជាតំបន់មានសុវត្ថិភាពជាងគេក៏ប៉ុន្តែមានសភាពកកស្ទះខ្លាំងបំផុតមិនធ្លាប់មានយោងតាមផែនទីតាមដានជើងហោះហើរបានបង្ហាញយ៉ាងច្បាស់ថាជើងមេឃលើប្រទេសអេស៊ីបនិងប្រទេសហ្សកស៊ីកំពុងតែមានចរាចរណ៍អាកាសយ៉ាងណានតាមតាបដោយមន្ត្រីម្នាក់ៗត្រូវតែទទួលខុសត្រូវលើផ្ទៃមេឃដែលកកស្ទះជាងស្ថានភាពធម្មតាដល់ទៅទ្វេដងឯណោះលោក Brent Roach ដែលជាអតីតអ្នកបញ្ជាចរាចរណ៍អាកាសដែលមានបទពិសោធន៍18ឆ្នាំបានមានប្រសាសន៍ប្រាប់ BBC ថាក្នុងស្ថានភាពបច្ចុប្បន្នមន្ត្រីបញ្ជាចរាចរណ៍អាកាសត្រូវធ្វើការផ្លាស់ប្ដូរវេនគ្នាជារៀងរាល់20នាទីម្ដងដើម្បីការពារភាពនឿយហត់និងការភ័ន្តច្រឡំដែលអាចបង្កជាគ្រោះថ្នាក់ដល់យថាហេតុមេរៀនដ៏ជូរចត់ពីអតីតកាលដូចជាសោកនាដកម្មនៃជើងហោះហើរ MH17 របស់អាកាសចរម៉ាឡេស៊ីដែលត្រូវបានបាញ់ទម្លាក់ដោយមេស៊ីលផលិតនៅរុស្ស៊ីលើភាគខាងកើតប្រទេសអ៊ុយក្រែនកាលពីឆ្នាំ2014ដែលបានសម្លាប់មនុស្ស298នាក់គឺជាអ្វីដែលអាកាសចរសកលកំពុងព្យាយាមជៀសវាងមិនឲ្យកើតឡើងជាថ្មីម្ដងទៀតទោះបីជាយ៉ាងណាក៏ដោយហានិភ័យនៅតែមានខណៈពេលដែលកាលពីសប្តាហ៍មុននេះយន្តហោះចាក់ប្រេងមួយគ្រឿងបានធ្លាក់នៅភាគខាងលិចប្រទេសអ៊ីរ៉ាក់បណ្ដាលឲ្យនាវិកអាមេរិក6នាក់បាត់បង់ជីវិតបើទោះបីជាបញ្ជាការដ្ឋានកណ្ដាលអាមេរិកបានបញ្ជាក់ថាមិនមែនជាការបាញ់ប្រហារពីសត្រូវយ៉ាងណាក៏ដោយលោក Joseph ដែលជាអ្នកបើកបរយន្តហោះជាង20ឆ្នាំបានមានប្រសាសន៍ថាអ្នកបើកយន្តហោះត្រូវផ្ទុកប្រេងឲ្យបានច្រើនបំផុតតាមអ្វីដែលអាចធ្វើទៅបានដើម្បីត្រៀមលក្ខណៈប្ដូរទិសដៅឬហោះត្រឡប់ទៅវិញភ្លាមៗប្រសិនបើដែនអាកាសនោះត្រូវបានបិទភ្លាមៗនោះមិនត្រឹមតែអ្នកបើកបរយន្តហោះប៉ុណ្ណោះទេសូម្បីតែបុគ្គលិកជើងហោះហើរក៏ត្រូវពង្រឹងស្មារតីផងដែរក្នុងកលៈទេសៈនេះគេផ្ដោតសំខាន់ទៅលើសុវត្ថិភាពជាចម្បងបច្ចុប្បន្នក្រុមហ៊ុនអាកាសចរជាច្រើនបានបង្ខំចិត្តបន្ថែមចំណុចឈប់សម្រាកកាន់តែច្រើននិងប្ដូរផ្លូវហោះហើរទាំងស្រុងដោយសារមិនអាចហោះហើរកាត់ដែនអាកាសរបស់អ៊ីរ៉ង់បាននោះ។